ខ្ញុំធ្វើការជម្រាបសួរដល់បងប្អូនយើងទាំងអស់គ្នាបាទដែលតែងតែតាមដាននៅ channel របស់យើងខ្ញុំស្ដាប់នៅព្រឹត្តិការណ៍ផ្លែកផ្លែកនិងរឿងព័ត៌មានប្រចាំថ្ងៃបាទហើយថ្ងៃនេះខ្ញុំបាទនឹងមានរឿងផ្លែកមួយចែកជូនដល់បងប្អូនទៀតហើយបាទសុភាពបរោះយើងណាសុភាពបរោះយើងណាដែលមានលឹងតូចខ្លីណាអញ្ចឹងគឺឈប់ព្រួយបារម្ភទៀតទៅឥឡូវខ្ញុំនឹងអាចរកបានព័ត៌មានថ្មីទាក់ទងទៅនឹងថ្នាំថ្មីបែបធម្មជាតិតែម្ដងបាទគឺថ្នាំនឹងធ្វើឲ្យអ្នកដែលមានលឹងខ្លីលឹងតូចអីអញ្ចឹងធំវែងល្អអីអញ្ចឹងណាអញ្ចឹងព័ត៌មាននេះខ្ញុំនឹងអានចែកជូនឲ្យបងប្អូនបានស្គាល់ពីថ្នាំនឹងសម្រាប់យកទៅប្រើប្រាស់បាទព្យាបាលនៅលឹងរបស់យើងលែងបារម្ភទៀតហើយនេះណែវិធីសាស្ត្របែបធម្មជាតិដែលធ្វើឲ្យលឹងរបស់អ្នកធំហើយវែងជាងមុនដោយប្រើតែចិច្ចបាទជួយសៀចៃគ្នាឲ្យដឹងផងលែងបារម្ភទៀតហើយនេះណែវិធីសាស្ត្របែបធម្មជាតិដែលធ្វើឲ្យលឹងរបស់អ្នកធំហើយវែងជាងមុនដោយប្រើតែបាទចាំស្ដាប់ទី1ផ្លូវភេទពេលខ្លះទំហំលឹងតូចអាចជាបញ្ហាដែលធ្វើឲ្យអ្នកមានអារម្មណ៍មិនល្អជាពិសេសបញ្ហាផ្លូវភេទតែទោះបីជាលឹងរបស់អ្នកមានទំហំតូចយ៉ាងណាក៏ដោយឲ្យតែវារឹងមាំល្អហើយអាចតស៊ូបានយូរនោះអ្នកនៅតែមានសមត្ថភាពដើម្បីធ្វើឲ្យដៃគូរបស់អ្នកស្ងប់ចិត្តបានដដែលយោងទៅលើការយកឃើញអំពីទំហំលឹងនិងអារម្មណ៍ផ្លូវភេទប្រសិនបើលោកអ្នកគិតថាទំហំលឹងរបស់អ្នកមិនបានដល់ឲ្យអ្នកនៅការពេញចិត្តរឿងលើក្រែជាមួយដៃគូគណៈពេលដែលលឹងរបស់អ្នកឡើងរឿងធម្មតាអ្នកអាចសាកល្បងជាមួយរូបមន្តធម្មជាតិដូចខាងក្រោមដើម្បីពង្រីកទំហំលឹងឲ្យធំជាងមុនបាទសុខភាពជាធម្មតាទេដែលកើតមកជាអ្នកខ្លះមានលឹងធំហើយអ្នកខ្លះមានលឹងតូចចំពោះអ្នកដែលមានលឹងតូចតែងតែប្រួយបារម្ភខ្លាំងណាស់ជាពិសេសធ្វើឲ្យដៃគូរបស់អ្នកមិនមានភាពស្ងប់ចិត្តឡើយប្រសិនបើលោកអ្នកមានលឹងតូចតែឲ្យមានភាពរឹងមាំនោះអ្នកអាចធ្វើឲ្យដៃគូរបស់អ្នកស្ងប់ចិត្តបានតែអ្នកនៅចាំអីទៀតត្រូវដោះស្រាយបញ្ហាឥឡូវនេះខាងក្រោមនេះគឺជាវិធីសាស្ត្រមួយដែលធ្វើឲ្យលឹងរបស់អ្នកមានភាពរឹងមាំជាងមុនបាទទី1គ្រឿងផ្សំដែលធ្វើឲ្យលឹងធំបាទទី1ស្លឹកល្ហុងខ្វងចំនួន7សន្លឹកទី2ស្លឹកក្រូចឆ្មាចំនួន10សន្លឹកទី3ទឹកដៅអ៊ុនអ៊ុនចំនួន2ស្លាបព្រាបាយបាទនេះដើមល្ហុងខ្វងបាទដើមល្ហុងខ្វងហើយនេះស្លឹកក្រូចបាទស្លឹកក្រូចចំនួន10ក្រ10សន្លឹកបាទនេះរបៀបធ្វើបុកស្លឹកល្ហុងខ្វងនិងក្រូចឆ្មាទាំងអស់បញ្ចូលគ្នារហូតដល់ម៉ត់បន្ទាប់មកចាក់ទឹកដៅអ៊ុនអ៊ុនចំនួន2ស្លាបព្រាបាយចូលហើយច្របល់ចូលគ្នាបាទនេះបោចូលគ្នាហើយណានេះរបៀបធ្វើយកលបាយដែលលាយហើយនោះមកលាបលើលឹងរបស់អ្នកឲ្យសពហើយម៉ាស្សាវាដោយថ្នមទុំទន់ជាមួយអ្នកត្រូវក្រោកឈរពេលកំពុងម៉ាស្សាធ្វើរយៈពេល30នាទីអ្នកត្រូវធ្វើវាជារៀងរាល់ថ្ងៃពេលក្រោយពីគេងពេលព្រលឹមមុននឹងអ្នកចូលងូតទឹកបន្ទាប់មកធ្វើវាបាន2-3ខែអ្នកនឹងឃើញលទ្ធផលបាទនេះគឺជាវិធីសាស្ត្រដែលអ្នកដែលកំឡោះយើងណាដែលមានលឹងតូចអីបញ្ជាក់បន្ថែមមិនមានការសិក្សាណាមួយអំពីសត្វឆេះទាំងនេះទេដែលជំនួយដល់សុខភាពផ្លូវភេទឡើយតែទោះជាយ៉ាងណាក៏ដោយមានការនិយាយតតៗគ្នាជាច្រើនដោយវិទ្យាថារុក្ខជាតិទាំងនេះមានសារធាតុចិញ្ចឹមដែលមានប្រយោជន៍សម្រាប់សុខភាពជាពិសេសអាចធ្វើឲ្យទំហំលឹងរបស់អ្នកធំជាងមុនបាទប
បាទនេះគឺអ្វីដែលខ្ញុំបានណែនាំបានអានឲ្យបងប្អូនសុភាពបរិបរិយដែលមានលឹងតូចខ្លីចង់បានធំវែងអីបាទធ្វើតាមនឹងទៅនឹងបានលទ្ធផលតែម្ដង2-3ខែនឹងឃើញលទ្ធផលតែម្ដងបាទសូមអរគុណសូមជួយ Subscribe Channel យើងខ្ញុំផងបាទដើម្បីបានពលមានផ្លៃៗថ្មីៗបាទសូមអរគុណ។